បាទយើងបានជួបគ្នាម្ដងទៀតហើយហើយថ្ងៃនេះដែរខ្ញុំបាទសូមលើកយកសុភាសិតថ្មីមួយទៀតគឺការងារជាឃ្លាំងប្រាក់ដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៃការបញ្ចុះរបស់ខ្ញុំបាទដូចតទៅបាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងលើកយកសុភាសិតថ្មីមួយទៀតគឺការងារជាឃ្លាំងប្រាក់គេដឹងហើយថាការងារគឺជាប្រភពចំណូលប្រភពនៃប្រាក់កម្រៃសម្រាប់មនុស្សទាំងឡាយយើងអាចមានបានទៅបានដោយសារតែយើងមានការងារធ្វើការងារនោះគឺសម្បត្តិលើការងារសុចរិតត្រឹមត្រូវនោះឯងបាទឥឡូវខ្ញុំសូមធ្វើការពន្យល់ដូចតទៅអ្នកដែលជឿរកស៊ីមិនខំធ្វើការនោះប្រកាសជាជួបប្រទះតែភាពក្រីក្រជាក់ជាមិនខានចំណែកជនទាំងឡាយណាដែលខិតខំរកស៊ីបំពេញការងារយ៉ាងសស្រាក់សស្រាំនោះគេអាចនឹងរកចំណូលសម្រាប់ជីវភាពប្រចាំថ្ងៃបានហើយមានប្រាក់ចាយគ្រប់គ្រាន់ទៀតផងបើនិយាយទៅការងារគឺជាប្រភពនៃប្រាក់កម្រៃឬក៏ជាធនធានដ៏សំខាន់សម្រាប់មនុស្សជាតិទាំងឡាយបាទដូច្នេះបើសិនជាយើងគ្មានការងារទេតើទេប្រកបជាមើលងាយមើលថោកយ៉ាងជាក់ជាមិនខានយ៉ាងណាក៏យើងមានការងារមួយប្រចាំជីវិតមួយផងដែរការងារដែលយើងត្រូវធ្វើនោះគឺជាការងារដែលសុចរិតត្រឹមត្រូវមិនឆបោកឬក៏ឆក់ប្លន់ឬក៏ខុសច្បាប់នោះឡើយគឺយើងធ្វើតែការងារណាដែលត្រឹមត្រូវនិងល្អបំផុតជារួមមកសុភាសិតនេះបានបណ្ដុះឲ្យមនុស្សគ្រប់គ្នាចេះស្រឡាញ់ការងារនិងមានភាពឧស្សាហ៍ព្យាយាមហើយលះបង់ភាពជឿច្រអូសដើម្បីឈ្មោះនាំជីវិតឈ្មោះទៅរកភាពជោគជ័យបាទតើតើនឹងវិធីដែរបើសិនជាមានបញ្ហាបងប្អូនអរគុណអាច comment នៅក្នុងក្រុមវិទ្យុនេះបាន